ស្នេហាផ្អែមល្ហែមរវាងគូស្នេហ៍មួយគូដែលមានកម្ពស់ទាបមនុស្សមួយចំនួនតែងតែស្រមៃចង់បានមនុស្សដែលមានរូបរាងស្រស់សង្ហាខ្ពស់ស្រឡះស័ក្តិសមនឹងខ្លួនដើម្បីធ្វើជាគូអនាគតដោយឡែកបើក្រឡេកមកមើលគូស្នេហ៍មួយគូដែលមានកម្ពស់ទាបជាងគេបំផុតនៅក្នុងពិភពលោកសឹងមិនដល់1ម៉ែត្រផងនៅក្នុងប្រទេសប្រេស៊ីលឯណោះវិញកំពុងតែ បានធ្វើឲ្យមជ្ឈដ្ឋានជាច្រើនមានការភ្ញាក់ផ្អើលនឹងចាប់អារម្មណ៍ទាំងពាក្យច្រណែនទាំងពាក្យការសរសើរនៅសេចក្តីស្រឡាញ់របស់ពួកគេដោយមិនខ្វល់ពីរូបសម្បត្តិខាងក្រៅឬពាក្យសម្ដីតែដៀលមិនអស់ពីអ្នកនៅជុំវិញខ្លួនឡើយយើងទៅតាមប្រភពបានឲ្យដឹងថាគូស្នេហ៍មួយគូនេះគឺជាអ្នកមកពីប្រទេសប្រេស៊ីលនិងមានកម្ពស់ទាបជាងគេបំផុតនៅក្នុងពិភពលោកដែលភាគីខាងប្រុសមានឈ្មោះថាលោកប៉ូឡូ ហ្គាប្រៀល ដាស៊ីលវ៉ាបារ៉ូសដែលមានវ័យ37ឆ្នាំមានកម្ពស់ត្រឹមតែ36.8អ៊ីនឬប្រហែលនឹង0.86ម៉ែត្រខណៈដែលគូស្នេហ៍របស់គាត់គឺនាងខេទីយូស៊ីហូស៊ីណូមានវ័យ26ឆ្នាំកម្ពស់មានត្រឹមតែ33.2អ៊ីនឬប្រហែលជា0.83ម៉ែត្របើយើងទៅតាមបរិបទវិទ្យាសាស្ត្រពួកគេទាំងពីរកើតជំងឺមួយប្រភេទដែលហៅថា វ៉ាមហ្វីសដែលធ្វើឲ្យរាងកាយមានសភាពខុសពីធម្មតាឬកម្ពស់ទាបនិងមានរូបភាពក្រាន់តូចទាក់ទិនទៅនឹងរឿងរ៉ាវស្នេហាដ៏ស្អិតរមួតរវាងអ្នកទាំងពីរនេះដែរត្រូវបានបង្ហាប់ឲ្យដឹងថាពួកគេបានស្គាល់គ្នាតាមរយៈបណ្ដាញទំនាក់ទំនងសង្គមដែលមានរយៈពេលជាង10ឆ្នាំមកហើយរហូតមកទល់ពេលនេះក្តីស្នេហ៍និងការស្រឡាញ់គឺមានចំពោះគ្នាយ៉ាងពិតប្រាកដហើយ ក៏បានសម្រេចចិត្តរស់នៅជាមួយគ្នាផងដែរជាមួយគ្នានេះដែរលោកប៉ូឡូសព្វថ្ងៃមានតួនាទីជាលេខាធិការផ្នែកច្បាប់ម្នាក់ចំណែកឯគូស្នេហ៍របស់គាត់គឺនាងខាទីយូស៊ីគឺជាម្ចាស់ហាងកែសម្ផស្សបិយូធីសាឡនលើពីនេះទៅទៀតតាមការឆ្លើយតបរវាងគូស្នេហ៍ដែលមានកម្ពស់មិនដល់1ម៉ែត្រនេះឬហៅបានថាជាប្តីប្រពន្ធនឹងគ្នានោះមានសេចក្តីសង្ឃឹមនឹងជឿជាក់ថានឹងបំពេញលក្ខខណ្ឌចុះឈ្មោះនៅក្នុងសៀវភៅកំណត់ត្រា
ទន្ទឹមនឹងនោះផងដែរបើតាមការឲ្យដឹងខ្លះៗរបស់លោកប៉ូឡូតេតិនតឹងរឿងរ៉ាវស្នេហារបស់គាត់បានរៀបរាប់ថាជាលើកដំបូងដែលខ្ញុំបានឃើញនាងនាងគឺជានារីដែលស្រស់ស្អាតបំផុតរហូតធ្វើឲ្យខ្ញុំចេះតែចង់ញ៉ែញ៉ងដាក់នាងក៏ប៉ុន្តែខ្ញុំធ្វើនេះគឺដោយសេចក្តីស្រឡាញ់ពិតៗមិនមានបំណងអាក្រក់លើរូបនាងនោះឡើយក៏ប៉ុន្តែបើតាមសម្ដីដែលនាងដែលបានឆ្លើយតបមកខ្ញុំវិញនាងបែរជាយល់ឃើញថាខ្ញុំគឺជាបុរសដ៏គួរឲ្យធុញទ្រាន់ទៅវិញដោយឡែកបើតាមការរៀបរាប់របស់ខាទីយូស៊ីវិញបានឲ្យដឹងថាដំបងឡើយនៃការចាប់ផ្ដើមឆាតជជែកលេងជាមួយគាត់ខ្ញុំយល់ឃើញថាគាត់គឺពិតជាមនុស្សម្នាក់ដែលគួរឲ្យធុញទ្រាន់ខ្លាំងណាស់ហើយចូលចិត្តអូសកលាច្រើនក៏ប៉ុន្តែក្រោយមកមានថ្ងៃមួយដែលខ្ញុំបានជួបរឿងរ៉ាវកើតឡើងផ្ទួនគ្នាទៅពេញខួរក្បាលរបស់ខ្ញុំហើយខ្ញុំក៏បានចាប់ផ្ដើមបើកចំហរឿងរ៉ាវមួយចំនួនសួរគ្នាទៅវិញទៅមកជាមួយនឹងគាត់ហើយក្រោយមកទៅខ្ញុំដឹងច្បាស់ថាគាត់ពិតជាបរិមម្នាក់ដែលទំនាក់ទំនងល្អរហូតដល់ពួកយើងមានថ្ងៃនេះទាំងឆ្លងកាត់រឿងប្រកំរកោះជាច្រើនផងដែរខេទីយូស៊ីក៏បានបន្ថែមទៀតថាគោលដៅនៃថ្ងៃអនាគតរបស់ខ្ញុំចង់រៀបការសាងគ្រួសារដ៏រីករាយមួយហើយពួកយើងមានផ្ទះផ្ទាល់ខ្លួននិងមានសត្វឆ្កែចិញ្ចឹមជាទីស្រឡាញ់ផ្ទាល់ខ្លួនហើយបើទោះបីជាពួកយើងមានកូនឬក៏គ្មានក៏ដោយក៏ខ្ញុំនៅតែរីករាយជានិច្ចនោះហើយគឺជាអ្វីដែលខ្ញុំចង់បាន